អ្នកអង្គញាគួយមិញលីបកស្រាយជុំវិញរូបភាពស្និទ្ធស្នាលជាមួយយុវតីម្នាក់ធានឹមទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជាបន្ទាប់ពីមានគណៈនៃ ខ្ញុំសូមជម្រាបជូនថាថ្មីៗនេះមានក្មួយស្រីម្នាក់បានសុំខ្ញុំថតក្នុងកម្មវិធីផ្ទាល់ខ្លួនរបស់ខ្ញុំទុកជាអនុស្សាវរីយ៍ប៉ុន្តែផ្ទុយទៅវិញគាត់បានយករូបថតនេះមកបង្ហោះនៅលើ Facebook ហើយសរសេរចំណងជើងមិនសមរម្យធ្វើឲ្យមានការយល់ច្រឡំក្នុងចំណោមសាធារណជនខ្ញុំបានឆ្លើយតបទៅគាត់ជាសាធារណៈដោយខាងក្រោមក្មួយស្រីអរគុណច្រើនដែលបានថតហើយនិងបានផុសរូបភាពនេះពិតជាស្អាតប៉ុន្តែក្មួយមកសុំលោកគ្រូថតទុក